រុស្ស៊ីចោទសហរដ្ឋអាមេរិកថាកំពុងព្យាយាមដាក់ពង្រាយអាវុធនៅទីអវកាសក្រោយត្រូវទីក្រុងវ៉ាស៊ីនតោនវេតូសំណើរបស់ខ្លួននៅឯអង្គការសហប្រជាជាតិនេះគឺយោងទៅតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី21ខែឧសភាឆ្នាំ2024នៅថ្ងៃអង្គាររុស្ស៊ីបានចោទប្រកាន់ថាសហរដ្ឋអាមេរិកកំពុងព្យាយាមស្វែងរកការដាក់ពង្រាយសហភាពនៅក្នុងលំហអវកាសពោលគឺមួយថ្ងៃបន្ទាប់ពីទីក្រុងវ៉ាស៊ីនតោនបានបោះឆ្នោតប្រឆាំងសំណើមួយផ្ដួចផ្ដើមឡើងដោយទីក្រុងមូស្គូពាក់ព័ន្ធនឹងរឿងនេះនៅឯអង្គការសហប្រជាជាតិហៅកាត់ថា UN នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នាថ្ងៃអង្គារទី21ខែឧសភាឆ្នាំ2024អ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីលោកស្រីម៉ារីសាការូវ៉ាបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយយ៉ាងដូចនេះថាជាថ្មីម្ដងទៀតពួកគេសម្ដៅលើអាមេរិកបានបង្ហាញឲ្យឃើញអំពីអធិភាពពិតប្រាកដរបស់ពួកគេនៅក្នុងវិស័យអវកាសនោះគឺមិនមែនរក្សាការពារកុំឲ្យមានអាវុធគ្រប់ប្រភេទនៅក្នុងលំហអវកាសឡើយប៉ុន្តែគឺជាការដាក់ពង្រាយសហភាពអាវុធនៅទីនោះហើយប្រែក្លាយវាឲ្យទៅជាសង្វៀនថ្មីមួយទៀតសម្រាប់ការប្រឈមមុខគ្នាផ្នែកយោធាប៉ុន្មានខែមកនេះប្រទេសមហាអំណាចទាំងពីរបានចោទគ្នាទៅវិញទៅមកជាបន្តបន្ទាប់អំពីការព្យាយាមធ្វើយោធពនីយកម្មលំហអវកាសកាលពីខែកុម្ភៈទីក្រុងវ៉ាស៊ីនតោនបាននិយាយថាខ្លួនមានក្តីកង្វល់អំពីសមត្ថភាពប្រឆាំងផ្កាយរណបដែលប្រទេសរុស្ស៊ីបានអភិវឌ្ឍឡើងបន្ទាប់ពីប្រព័ន្ធផ្សព្វផ្សាយអាមេរិកបាននាំគ្នារាយការណ៍ថាសហគមន៍ស៊ើបការណ៍សម្ងាត់បានព្រមានសម្ព័ន្ធមិត្តរបស់ពួកគេថារុស្ស៊ីអាចបាញ់អាវុធនុយក្លេអ៊ែរទៅកាន់គន្លងអវកាសបានទីក្រុងមូស្គូបានចេញមុខទាត់ចោលការចោទប្រកាន់នោះហើយចាប់តាំងពីពេលនោះក៏បានធ្វើការចោទប្រកាន់ស្រដៀងគ្នាដាក់សហរដ្ឋអាមេរិកវិញផងដែរពាក់ព័ន្ធចំនួនរឿងនេះប្រទេសទាំងពីរបានប្រជែងគ្នាស្នើសេចក្តីសម្រេចស្តីពីការទប់ស្កាត់ការរីកសាយនៃសហភាពអាវុធក្នុងលំហអវកាសនៅអង្គការសហប្រជាជាតិកាលពីខែមេសាកន្លងទៅរុស្ស៊ីបានបោះឆ្នោតវេតូសំណើរបស់អាមេរិកខណៈសំណើរបស់ទីក្រុងមូស្គូត្រូវបានរារាំងវិញដោយសហរដ្ឋអាមេរិកចក្រភពអង់គ្លេសនិងបារាំងក្នុងការបោះឆ្នោតកាលពីថ្ងៃច័ន្ទសប្តាហ៍នេះទីក្រុងមូស្គូបាននិយាយថាសំណើរបស់អាមេរិកផ្ដោតតែទៅលើអាវុធនុយក្លេអ៊ែរប៉ុណ្ណោះនិងថាទីក្រុងវ៉ាស៊ីនតោនតាមពិតពុំចាប់អារម្មណ៍ចង់ឲ្យមានការហាមឃាត់ទាំងស្រុងចំពោះការដាក់ពង្រាយសហភាពអាវុធក្នុងលំហអវកាសឡើយរីឯបេសកជនអាមេរិកមួយរូបគឺលោករ៉ូបឺតវូដបានលើកឡើងថាសំណើរបស់រុស្ស៊ីដែលអំពាវនាវឲ្យប្រទេសទាំងអស់ចាត់វិធានការបន្ទាន់ដើម្បីទប់ស្កាត់គ្រប់ពេលនៃការដាក់ពង្រាយអាវុធនៅក្នុងទីអវកាសគឺគ្រាន់តែជាការបង្វែរចំណាប់អារម្មណ៍មួយប៉ុណ្ណោះបុរីមេកុងឡេនផ្ដល់ជូនដល់អស្ចារ្យឈ្នះសាច់ប្រាក់បញ្ចុះតម្លៃរហូតដល់40,000 ដុល្លារ